ដើមស្ទៀលម្ដងនេះសត្វតែស្ទៀលស្ទៀលរាប់ទឹកខាងដល់មិនឃើញពីណាគេមកដល់ការស្គាល់ទីតាំងទៅមើលអូស្ទៀលទៅឈប់ជួនេះស្អាតមែនទឹកច្រើនទឹកច្រើនគឺអាទូកកំសាន្តតាមព្រៃនេះមកទៅឈប់តែមិនមានបាយាមកមួយវាលវឹងនឹងអត់ទេវាអុយអុយរទេរតងញ៉ឹងលោកគ្រូគេមកអុយបើកអុយស្លាស់តែនឹងក្នុងព្រៃណាហើយនេះបើករ៉ែរ៉ែរ៉ែទៅណាគឺដូចជាអានេះឆោតហៀនទៅណាហើយបាក់យូរនេះអត់ថាក៏បាក់យូរអូរដឹងស្វាយទៅស្វាយព្រៃស្វាយព្រៃនឹងប្រហែល